ุตีปีนี่คือท่ายุกยะคุยบ้าบกโกลกหอมแซนฐานบโกลคิวผมว่าระบบแกละก็ยุกยะคุยนี่คือท่าขวานบาแดสามสปีปะวัดชนะมาไพ่มวยรอจังนะผมไปเลยปัญหาขนมมาไพ่มวยนั่นกีฬากระหอมยักษ์โคตรนี่คือตับปีดองไปดูในผู้สำหรับเรื่องสังเวียนส้มประชาไทยยุกยักษ์โคตรนี่คือเจี๊ยบพระโอนบังการระบายยุกยักษ์กินและเจี๊ยบกีฬาก็ระบายระบายเหมารุกกาปีป่ามันชนะมดเนาะบ่าใส่แต่สไลด์ระบอกก่อนนั่นคือได้เชิญนักกีฬาก็ได้มาลองบ่าอะไรนั่นคือยักษ์โคตรเนี่ยลงเนี่ยมันเคยไอបាទគ្រូបង្វឹករបស់គាត់ទីពិសេសជាកីឡាករដែលមកពីអបរំកាយកីឡាខេត្តបាត់ដំបងបាទខៀវណ៎ណាសែនផាណប់អានមួយមួយច្បាស់ច្បាស់បកគោលខៀវ4ដងឯងហេតុម៉េចបានជាថាអូខាងនោះច្រើនកណែតិចសំខាន់ឲ្យតែហ៊ានការប្រកួតវាมันសំខាន់តែលើទឹកมันសំខាន់តែលើការច្រើនឬក៏តិចឯងឲ្យតែហ៊ានហើយគូកងឲ្យតែត្រូវគីឡូសំខាន់គីឡូបាទតែកាលណាគីឡូត្រូវហើយអូខេហ៊ានគឺត្រូវតែយកមកដាក់ប្រកួតឥឡូវយើងមើលអំទាត់អីផងគឺទទួលនៅការបាយឈាមណាឃើញទេអាហ្នឹងយើងមើលវាមិនដឹងយើងមើលมันអាចទៀវទាយបានថាអូនិយាយមិនក៏យកគូធ្លាប់វាយច្រើនដងមកប៉ះជាមួយអ្នក3 4ដង5 60ដងមិនមែនទេដោយសារតែយើងអាចវ៉ោះគីឡូជាពិសេសគឺគណៈកម្មការខាងវិនិច្ឆ័យវ៉ោះគីឡូគាត់ធ្វើប្រយ័ត្នណាបាទមិនឲ្យលើសឥឡូវបន្តទៀតក្រោយពីធ្វើការសម្អាតឈាមចេញពីដោយគ្រូពេទ្យបឋមរបស់កីឡាមួយដៃរបស់កីឡាក៏ខ្វាក់ខួចពីដៃខួចពេញសងសឹកពេញលឿនព្រមចិត្តតែម្ដងខួចយ៉ាតលតែចេញឈាមបានក្តៅខួចទៀតឯងខួចអាកំពុំ1.63ឯងចំណែកសែនផានប់1.7អញចាប់ផ្ដើមតើអូលេងសងសឹងឯងអេបាទថែមួយក្រាលពេកកត់មួយទៀតកិច្ចផុតមិននេះមកដៃមិញមើលកិច្ចមិនផុតទេវីវ៉ធំកសអប1រាប់សិន2 3 បាទ4ហើយពូថារាប់ហ៎5មិញឈាមណា7បាទ8 9 10បាទយ៉ាងមិនដែរហើយគេទេបាទគេហៅថាខ្មោចងាប់អីគេអីខាងអត់ហ៊ាននិយាយបាទហ៊ាននិយាយទេទុកឲ្យបងប្អូនវិនិច្ឆ័យអត់ហ៊ាននិយាយទេបាទខ្មោចងាប់អត់ហ៊ាននិយាយទេបាននិយាយត្រឹមក្រោយខ្មោចងាប់ខាងកណាគឺទុកឲ្យបងប្អូនអ្នកនេះបាទយើងមើលមិនត្រូវទេយើងមើលមិនត្រូវទេបងប្អូនយើងអាចដឹងមិញយើងឃើញតែកាលណាខួចបែកឈាមទៅហើយច្បាស់ជាមានតែមជាងហើយខៀវមិនអញ្ចឹងបាទក៏ប៉ុន្តែកីឡាអញ្ចឹងមិនថាអាវុធនៅលើដៃអាវុធនៅលើជើងវាសំខាន់ណាស់បាទតែចំចំណុចមួយដែលយើងមិនចេះការពារសំខាន់កីឡាគឺគ្រូតែងតែធ្វើការណែនាំជារៀងរាល់ថ្ងៃថាហាត់បានកីឡាករវាមានសុខបាទកាលណាអត់ហាត់ទេអត់សុខទេបាទឥឡូវយើងឃើញចប់ហើយបាទអញ្ចឹងយើងអត់ទាន់បានដឹងថាយ៉ាងណាទេឥឡូវចាំមើលនៅក្នុងការប្រកាសជូនអ្នកឲ្យខូចឈ្នះសិនកុលក្រហមយុគយៈខួយអ្នកកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវសែនផានុកបោះបង់ការប្រកួតក្នុងទឹកទី1